ខ្ញុំអញ្ចឹងចាំមើលយប់យប់ចូលម៉ោង2យប់ហើយម៉ោង2យប់គេទេហៅហ្នឹងគាត់គាត់ថាចេះលោកគ្រូមកមកមើលតិចមកលោកគ្រូអើយយប់មិញស៊ីស្លោធាវស្លោធាវហ្នឹងមកគ្រួសារស៊ីហើយរីអាចតែម៉ែវាមួយដល់ហើយខ្ញុំសួរថារីអាចច្រើនអត់ថាជុះតែម្ដងហើយជុំមានបញ្ហាទៀតថាចុកកពោះចុកអត់បានសោះប៉ុន្តែពោះអត់រឹងទេចុកពោះទន់ហើយអស់កម្លាំងអាលីងហើយខ្ញុំសួរទៀតខ្ញុំថាមានធ្លាក់ឈាមធ្លាក់អីហើយក៏ជុះមានឈាមថាអត់ទេមកដៅមកដៅឈាមហែមកច្រីឯងថាមកហែមកទៀតខ្ញុំថាអញ្ចឹងក៏មិនគួរអស់កម្លាំងដល់ហើយស្រាប់តែខ្ញុំសួរអស់ហើយខ្ញុំក៏ចាប់ដើមដាក់ស្រោមឲ្យដាក់ស្រោមឲ្យបើកស្រោមលឿនអត់បានចង់ដាច់ចោលភ្លាមហើយឈាមនៅសល់តែ7ខ្ញុំដាក់ស្រោមអស់ហើយហ្នឹងហើយខ្ញុំចេះឆ្ងល់ខ្ញុំដាក់ស្រោមអត់ឡើងហើយចុកពោះនោះទៅចុកដូចថាចុកកំហល់កំហាយពេញពោះតែខ្ញុំស្ទាបមើលពោះអត់រឹងហើយខ្ញុំក៏គិតមិនលិចមិនយល់ខ្ញុំមិនដឹងជាគិតយ៉ាងម៉េចខ្ញុំថាចាំមើលចាក់ថ្នាំបាត់ចុកពោះអស់ទៅពេលចាក់ថ្នាំបាត់ចុកពោះចង់ស្លើភ្នែកងាប់ខ្ញុំថាដូចអាកើតទេជំងឺហ្នឹងមើលទៅបែបស្ទះពវៀននៃដឹងនេះអញ្ចឹងសំណុំពរបញ្ជូនប៉ុន្តែបញ្ជូនអត់កើតដោយសារឈាមវានៅតិចឈាមនៅបានតែ7អត់ឡើងដល់ពេលទ្រាំអង្គុយមើលអត់បានដេកណាគួយមើលរហូតដល់ម៉ោង6ព្រឹកអីដល់ហើយខ្ញុំក៏បើអ្នកដែលកម្ដរហ្នឹងមកជួយកាន់ដៃម្ខាងខ្ញុំថានៅក្នុងខ្លួនមិនខ្មិចថាអស់កម្លាំងលីងព្រោះគ្មានកម្លាំងខ្ញុំក៏ឲ្យគាត់ទះបាតដៃខាងនេះបាតដៃខាងនោះហើយខ្ញុំដៃម្ខាងដែលខ្ញុំកាន់ហ្នឹងខ្ញុំអធិដ្ឋានយកខ្ញុំថាព្រះជាម្ចាស់ឲ្យទូបង្គំមើលជំងឺដាក់ជីវិតព្រះអង្គមែនមើលធម្មតាមើលអ្នកជំងឺនោះដាក់ជីវិតហ្មងពីព្រោះអត់មានអីជួយគេបានទេឥឡូវនេះមានតែវិធីមួយគឺបន់ព្រះអង្គឲ្យព្រោះឥឡូវនេះដោះខ្លួនអត់រួយនេះតាំងពីម៉ោង2យប់រហូតដល់ម៉ោង6ព្រឹកហើយអត់ទាន់ចេញទៅណារួយហើយឥឡូវឈានដល់ម៉ោង8ព្រឹកហើយដល់ម៉ោងចូលធ្វើការហើយណាហើយត្រូវត្រឡប់មកធ្វើការរត់វិញដល់ពេលអញ្ចឹងទៅក៏ឲ្យខាងបងប្អូននោះផ្ទះបាត់ដៃនេះផ្ទះបាត់ដៃទៅហើយខ្ញុំកាន់ដៃខាងនោះខ្ញុំអធិដ្ឋានអញ្ចឹងប៉ុន្តែឲ្យបងប្អូនផ្ទះបាត់ដៃនេះផ្ទះផាច់ផាច់អញ្ចឹងទៅស្រាប់តែថាដូចមានអីធ្លាក់ពីក្នុងធូងធ្លាក់ស្រឹបទៅរៀងមានកម្លាំងថាមានកម្លាំងវិញតិចដល់ហើយមានកម្លាំងអញ្ចឹងទៅខ្ញុំក៏វាស់ឈាមសាទៀតឃើញបាន9ខ្ញុំថាជំងឺហ្នឹងត្រូវតែបញ្ជូនអត់នៅផ្ទះបានទេសូមទៅទីពេទ្យបើសិនជាមិនទៅពេទ្យស្រុកក៏ចុះទៅពេទ្យវៀតណាមដែរព្រោះយើងនៅខាងនេះយើងចុះទៅតាមជ័យធំលឿនហ្នឹងហើយដល់ហើយខ្ញុំក៏ថាបើសិនជាដាក់លម្អអត់កើតដែរព្រោះផ្លូវហ្នឹងខែភាសាទេប៉ុន្តែផ្លូវវាគ្លីកគ្រប់គ្រប់អ្នកជំងឺកំពុងខ្សោយអញ្ចឹងខ្ញុំសំណូមពរឲ្យគាត់ឥឡូវបងប្អូននឹងធ្វើម៉េចពេលដែលសែងអ្នកជំងឺគឺឲ្យនៅដេកឲ្យនៅដេកអញ្ចឹងគឺឲ្យដេកអញ្ចឹងរហូតទៅមកអត់ឲ្យលើកទេណាចង់និយាយថា